ទីនេះបណ្ដាញផ្សាយព័ត៌មានកម្ពុជាវត្តុសុខសីអមអិនយើងខ្ញុំសូមស្វាគមន៍លោកអ្នកនាងមនស្ដាប់ទាំងអស់ពីរដ្ឋធានីវ៉ាស៊ីនតោនឌីស៊ីសហរដ្ឋអាមេរិកជាកិច្ចចាប់ផ្ដើមកម្មវិធីផ្សាយនៅពេលនេះខ្ញុំបាទកុសលអ្នកស្រីមឿងទុំនិងសហការីយើងខ្ញុំមួយចំនួនទៀតសូមជូនកម្មវិធីផ្សាយនៅព្រឹកថ្ងៃសៅរ៍ទី26ខែឧសភាគ្រិស្តសករាជ2761 លោកអ្នកនាងមនស្ដាប់ជាទីមេត្រីព័ត៌មានសំខាន់នៅប្រក្រតីលំថ្ងៃសៅរ៍នេះរួមមានអំពីលោកកឹមសុខាថាមានគេរំខាននៅពេលឃោសនានៅខេត្តឧដុង្គមានជ័យសហជីពបារម្ភថាកម្មកកអាចនឹងបោះបង់សិទ្ធិបោះឆ្នោតករណីក្រសួងមិនកំណត់ថ្ងៃសម្រាប់ អង្គការ18ព្រួយបារម្ភអំពីដំណើរការបោះឆ្នោតបន្ទាប់ពីមេតបប្រមៀនបង្ក្រាបអ្នកតវ៉ារួមជាមួយនឹងដំណឹងសំខាន់មួយចំនួនទៀតដែលនឹងជម្រាបជូនលោកអ្នកនាងស្ដាប់ជាបន្តបន្ទាប់ នៅព្រឹកថ្ងៃសៅរ៍នេះដែរយើងខ្ញុំនឹងមានសន្ទរកថានិងបទវិភាគសំខាន់ៗថ្មីពីទៀតទី1ផ្ដោតអំពីតើប្រជាពលរដ្ឋខ្មែរក៏បីរួមគ្នាធ្វើយ៉ាងម៉េចដើម្បីទប់ទល់នឹងអំពើហិង្សាបើដូចសម្ដីហ៊ុនសែនគំរាមដែលថានឹងមានសង្គ្រាមបើបពុះហ៊ុនសែនចាញ់ការបោះឆ្នោតនៅឆ្នាំ2017នោះ ចំណែកទស្សនាបំភ្លឺដោយលោកព្រំសានរាអតីតនេតិហ៊ានកងទ័ពជើងទឹករូបនេះសហរដ្ឋអាមេរិកដែលលោកទៅទូនីវ៉ាន់ទី2ជាសន្តរកថាទស្សនារបស់លោកសំរងស៊ីអំពាវនាវឲ្យប្រជាពលរដ្ឋខ្មែរនៅទូទាំងប្រទេសកម្ពុជារួមគ្នាទៅបោះឆ្នោតជូនគណៈបក្សសង្គ្រោះជាតិនៅថ្ងៃទី4ខែមិថុនាឆ្នាំ2017ដើម្បីជួយសង្គ្រោះខ្លួនឯងជាប្រជាពលរដ្ឋនិងក្រុមគ្រួសារផងនិងប្រជាជាតិខ្មែរផងតើសំខាន់យ៉ាងម៉េចទៀតដើម្បីជ
ជាកិច្ចចាប់ដើមនៃកម្មវិធីព័ត៌មានប្រចាំថ្ងៃរបស់វិទ្យុ នៅថ្ងៃសុក្រទី26ប្រាំមួយខែឧសភាឆ្នាំ2017ប្រធានគណៈបកសង្គ្រោះជាតិលោកកឹមសុខាអះអាងថាគណៈដែលក្រុមអ្នកគាំទ្រនិងរូបលោកកំពុងឃោសនាបោះឆ្នោតនៅក្រុងសំរោងខេត្តឧត្តរមានជ័យលោកថាមានការរំខានដោយសម្លេងតន្ត្រីដែលគេបានចាក់ឧបករណ៍បំពងសម្លេងហើយនេះបើតាមវីដេអូដែលបង្ហោះនៅលើទំព័រ នៅពេលគណៈបកសង្គ្រោះជាតិមិនទាន់ធានាបងប្អូនគេណាគេមករំខានយើងអញ្ចឹងឥឡូវបងប្អូនស្ដាប់ទៅបងប្អូនឮសាប់ហើយបងប្អូនចង់បោះឆ្នោតឲ្យមនុស្សខូចចង់បោះឆ្នោតឲ្យមនុស្សល្អបងប្អូនអធិការរងស្រុកសំរោងលោកសីសារិទ្ធថាលោកមិនដឹងរឿងនេះនោះទេព្រោះលោកមានធុរៈទៅបំពេញភារកិច្ចទៅឃុំមួយផ្សេងទៀត មន្ត្រីសម្របសម្រួលអង្គការអាតហុកនៅខេត្តឧត្តរមានជ័យលោកស្រីណារ៉េនឲ្យដឹងថាពិតជាមានករណីចាក់តន្ត្រីតាមធំបាសដោយបំពងសម្លេងរំខានដល់សកម្មភាពឃោសនារបស់គណៈបកសង្គ្រោះជាតិមែនលោកថាផ្ទះដែលចាក់តន្ត្រីនោះជាមន្ត្រីយោធានិងថាទោះបីជាមានការណែនាំពីគណៈកម្មាធិការជ្រៀបចំការបោះឆ្នោតឃុំសង្កាត់យ៉ាងណាក៏ពួកគេនៅតែបន្តសកម្មភាពដដែល មន្ត្រីសម្របសម្រួលអង្គការអាតហុកចាត់ទុកករណីនេះថាជាការរំលោភដល់សិទ្ធិធ្វើការឃោសនាបោះឆ្នោតរបស់គណៈបកសង្គ្រោះជាតិដែលត្រូវបានធានាដោយច្បាប់អ្នកនាំពាក្យគោចុបលោកហងវុធាថាលោកមិនបានដឹងរឿងនេះនោះទេប៉ុន្តែលោកថាគោចុបនឹងពិនិត្យលើករណីនេះបើសិនជាមានបណ្ដឹងពីគណៈបកសង្គ្រោះជាតិ បើសិនជាគណៈបកគាត់តស៊ូគ្នាពីព្រោះក៏ជាបងជាឃើញថាមានការលើសលោះគ្នាកន្លងមកណាក៏ជាបងមិនចាប់ផ្ដើមឡើងដោះស្រាយទៅឲ្យគណៈបកទាំងពីរបើសិនជាមិនពេញចិត្តដោយការរស់នៅរបស់ជាប្រពន្ធបើសិនតែមានការទាស់ជាស្រ័យគ្នាទីមួយចរចាគ្នាហើយទីពីរប្រឹងប្រែងញាធិការដើម្បីដោះស្រាយបញ្ហានោះណា
ការពីថ្ងៃសុកទី20ប្រមុខខែឧសភាអញ្ញាធរនឹងកងកម្លាំងខេត្តឧត្តរមានជ័យបានរៀបរៀងឃាត់ក្បួនរថយន្តរបស់ប្រជាពលរដ្ឋនិងជាសកម្មជនគណៈបកសង្គ្រោះជាតិដើម្បីសាកសួររកលិខិតស្នាមសូមការអនុញ្ញាតពីគណៈកម្មាធិការជាតិរៀបចំការបោះឆ្នោតមួយសន្ទុះក្រោយមកមានការសម្របសម្រួលឲ្យធ្វើដំណើរតែមិនបានចាក់សម្លេងឃោសនាទើបសមាជិកក្រុមអនុញ្ញាតឲ្យសកម្មជនបកប្រឆាំងធ្វើដំណើរទៅមុខ យុទ្ធនាការឃោសនារកសម្លេងឆ្នោតរបស់គណៈបកនយោបាយនៅកម្ពុជាបានចាប់ផ្ដើមតាំងពីថ្ងៃទី20ខែឧសភានិងត្រូវបញ្ចប់នៅថ្ងៃទី2ខែមិថុនាឆ្នាំ2017សម្រាប់ការបោះឆ្នោតឃុំសង្កាត់អាណត្តិទី4នេះមន្ត្រីគយជបអីដឹងថាបើគិតចាប់ពីថ្ងៃឃោសនាដំបូងរហូតដល់ថ្ងៃទី23ខែឧសភានេះគយជបបានទទួលដោះស្រាយបណ្ដឹងចំនួន30បួនអំឡុងពេលឃោសនាបោះឆ្នោត ដកមេឃុំអាងអំណាចដើម្បីបញ្ចប់ការពេលខ្លាចរបស់រាជខ្មែរនៅទូទាំងប្រទេសមន្ត្រីសហជីពនិងមន្ត្រីអង្គការសង្គមស៊ីវិលបានបង្ហាញការព្រួយបារម្ភថានិយោជិតកម្មករកម្មការិនីមួយចំនួនអាចនឹងបោះបង់សិទ្ធិបោះឆ្នោតខណៈក្រសួងកាងារមិនអនុញ្ញាតឲ្យពួកគេបានឈប់សម្រាកពីថ្ងៃនៅមុននឹងក្រោយថ្ងៃបោះឆ្នោតក្រុមប្រឹក្សាឃុំសង្កាត់ កាលពីពេលថ្មីៗនេះគយជបបានបញ្ជូនអ្នកច្បាប់ទៅជួបមន្ត្រីក្រសួងកាងារដើម្បីជជែកពីការផ្តល់ថ្ងៃឈប់សម្រាកសម្រាប់នាយកជិះកម្មករកម្មការិនីនៅថ្ងៃទី3និងថ្ងៃទី5មុននឹងក្រោយថ្ងៃបោះឆ្នោតក្រុមប្រឹក្សាឃុំសង្កាត់នៅថ្ងៃទី4ខែមិថុនាប៉ុន្តែក្រសួងកាងារប្រាប់ទៅគយជបវិញថាមិនមានពេលវេលាជួបពិភាក្សាជាមួយតំណាងគយជបនោះទេ ប្រធានសហភាពការងារកម្ពុជាលោកអាធុនមានប្រសាសន៍ថាក្រសួងការងារគួរតែគិតគូរឡើងវិញសហការគ្នាជាមួយគយជបផ្ដល់ថ្ងៃសម្រាកឲ្យកម្មករបានទៅបោះឆ្នោតជ្រើសរើសក្រុមប្រឹក្សាឃុំសង្កាត់ដោយកាលពីអាណត្តិមុនដោយថាដើម្បីឲ្យពួកគេទទួលបានសិទ្ធិពេញលេញនៅក្នុងការជ្រើសរើសថ្នាក់ដឹកនាំដែលខ្លួនពេញចិត្ត លោកអាធុនយល់ថាបើក្រសួងការងារមិនសហការជាមួយគយជបដើម្បីឲ្យមានថ្ងៃឈប់សម្រាកដល់កម្មករនៅថ្ងៃទី3និងថ្ងៃទី5ខែមិថុនាមុននឹងក្រោយថ្ងៃបោះឆ្នោតនោះទេលោកថានឹងធ្វើឲ្យប៉ះពាល់ដល់ប្រយោជន៍កម្មករនិងបាត់បង់សិទ្ធិបោះឆ្នោតក្រុមប្រឹក្សាឃុំសង្កាត់ ប្រធានសហព័ន្ធសហជីពកម្ពុជាលោកស្រីយ៉ាងសោភ័ណ្ឌយល់ឃើញប្រហាក់ប្រហែលនឹងការលើកឡើង ពីប្រភពខាងលើដែរទោះយ៉ាងណាលោកស្រីមានជំនឿថាបើក្រសួងមិនដល់ថ្ងៃសម្រាកឲ្យកម្មករឲ្យពួកគាត់អាចឈប់សម្រាកប្រចាំឆ្នាំដើម្បីទៅបោះឆ្នោតជ្រើសរើសថ្នាក់ដឹកនាំដែលខ្លួនពេញចិត្តផងដែរ កាលពីថ្ងៃទី20ខែឧសភាឆ្នាំ2017គយជបបានចេញលិខិតអំពាវនាវមជ្ឈដ្ឋានការងារក្រមហ៊ុនរោងចក្រសន្តាគារភោជនីយដ្ឋាននិងគ្រឹះស្ថានទាំងអស់ក្នុងប្រទេសកម្ពុជាជួយសម្រួលបង្កលក្ខណៈងាយស្រួលនិងអនុញ្ញាតឲ្យនិយោជិតកម្មករកម្មការិនីបានធ្វើដំណើរដើម្បីទៅបោះឆ្នោតជ្រើសក្រុមប្រឹក្សាឃុំសង្កាត់នៅថ្ងៃអាទិត្យទី4ខែមិថុនាឆ្នាំ2017ប៉ុន្តែរហូតដល់ថ្ងៃទី26ខែឧសភានេះនៅមិនទាន់មានការ ប្រកាសឆ្លើយតបពីសហគ្រាសណាមួយនៅឡើយទេប្រធានមជ្ឈមណ្ឌលប្រជាពលរដ្ឋដើម្បីអភិវឌ្ឍនិងសន្តិភាពលោកយ៉ងកំអេងមានប្រសាសន៍ថាការឆ្លើយតបរបស់ខ្លួននៅជាអាណាព្យាបាលរបស់ប្រជាពលរដ្ឋដោយថាมันមានពេលវេលាជួបជជែកជាមួយគយជបនោះมันសមហេតុផលទេលោកថាការឆ្លើយបែបនេះនឹងធ្វើឲ្យពលរដ្ឋអស់ជំនឿទៅលើការដឹកនាំរបស់គណៈបកកណ្ដាលអំណាចកាលពីថ្ងៃទី9ខែឧសភាឆ្នាំ2017សហភាពការងារបានស្នើសុំគយជបសហការជាមួយនឹ
ដែលបានបញ្ជាក់ថាមានការបោះឆ្នោតជ្រើសតាំងប្រធានសភាថ្មីចំនួន2ថ្ងៃបន្ថែមគឺនៅថ្ងៃទី3និងថ្ងៃទី5ខែឧសភាមុននឹងក្រោយថ្ងៃបោះឆ្នោតក្រុមប្រឹក្សាឃុំសង្កាត់ដែលនឹងប្រព្រឹត្តទៅនៅថ្ងៃទី4ខែមិថុនាឆ្នាំ2017 ដកមេឃុំអាយ៉ងយួនដើម្បីការពារខ្លួននិងប្រទេសជាតិឲ្យបានរួចផុតពីការលេបទឹកដីនិងបំបាត់ពូជសាសន៍ អង្គការនិងសមាគមចំនួន18បានបង្ហាញការព្រួយបារម្ភរបស់ខ្លួនពីដំណើរការបោះឆ្នោតនៅកម្ពុជាក្រោយមេតួប៉ានវិជាកងតបទាំងអស់ការពារនិងប្រឆាំងនឹងបដិវត្តន៍ខណៈការបោះឆ្នោតឃុំសង្កាត់ខិតជិតមកដល់អង្គការនិងសមាគមទាំងនោះរួមមានអង្គការខមហ្វ្រែលអង្គការក្លូមើលការបោះឆ្នោតនិចហ្វិចអង្គការ FACT សមាគមអាតហុកនិងអង្គការធ្វើការពាក់ព័ន្ធនឹងការបោះឆ្នោតមួយចំនួនទៀតនៅក្នុងខែឧសភាឆ្នាំ2017រដ្ឋមន្ត្រីក្រសួងការពារ
ហើយការពីថ្ងៃទី 25ខែឧសភាលោកហ៊ុនសែនក៏បានថ្លែងការពៀលើសម្ដីអ្នកទាំងពីរនោះថែមទៀតនៅក្នុងសេចក្តីថ្លែងការណ៍ចុះថ្ងៃទី 25ខែឧសភាអង្គការសង្គមស៊ីវិលចំនួន15បានបង្ហាញការប្រឹកប្រែងរំចំពោះការលើកឡើងរបស់មេតបទាំងនោះដោយយល់ថាអគ្គមេបញ្ជាការមេបញ្ជាការមន្ត្រីជាន់ខ្ពស់និងកងទ័ពនៃកងយុទ្ធពលខេមរៈភូមិន្ទទាំងអស់ត្រូវគោរពក្រមសីលធម៌យោធិននៃកងយុទ្ធពលខេមរៈភូមិន្ទ ដែលចែងថាហាមប្រើអត្តពលអំណាចនីតិនីតិដោយការនិយាយដោយផ្ទាល់ឬប្រយោលដែលមានន័យគម្រាមកំហែងដល់អាយុជីវិតរូបរាងកាយដើម្បីបំផិតបំភ័យការលើកឡើងដោយតមាត់ដោយយោងលើព្រឹត្តិការណ៍ពីអតីតកាលហើយហាមជ្រៀតជ្រែកនៅក្នុងកិច្ចការប្រតិបត្តិការបោះឆ្នោត សេចក្តីថ្លែងការណ៍ដដែលបានបញ្ជាក់ថាថ្នាក់ដឹកនាំទាំងអស់នៃកងយុទ្ធពលខេមរៈភូមិន្ទត្រូវគោរពគោលបំណងនៃផែនការនៃស្ថាប័នស្ដីពីកិច្ចការពារបោះឆ្នោតដោយកងកម្លាំងប្រដាប់អាវុធត្រូវផ្ដល់កិច្ចសហប្រតិបត្តិការជាមួយគយជបនិងត្រូវអនុវត្តតាមបញ្ញត្តិដែលបានចែងនៅក្នុងច្បាប់នានាពិសេសច្បាប់បោះឆ្នោតព្រមទាំងបទបញ្ជាឬនីតិវិធីរបស់គយជបដែលត្រូវធានាសុវត្ថិភាពដល់បេក្ខជនមកពីគ្រប់គណៈបកនយោបាយដែលចូលរួម
លើសេចក្តីថ្លែងការណ៍ថា ប្រហាក់ប្រហែលគ្នានេះដែរមន្ត្រីជាន់ខ្ពស់ផ្នែកអង្គការនៃអង្គការកុងហ្វ្រេលោកកងសាវងមានប្រសាសន៍ថាមូលហេតុដែលអង្គការសង្គមស៊ីវិលបង្ហាញការព្រួយបារម្ភចំពោះការលើកឡើងរបស់មេតបនោះដោយសារតែថ្នាក់ដឹកនាំកងយុទ្ធពលខេមរៈភូមិន្ទបានចូលរួមនយោបាយដោយថាការថ្លែងសារបែបនេះអាចប៉ះពាល់ដល់អ្នកបោះឆ្នោត ដោយសារតែមีนคณะดำเนินในตอนนั้นก็โจรวมช่วยนโยบายให้ยืนโดยพร้อมแต่การได้เยอะกำลังตอนนี้โจรวมการที่นโยบายจะให้ตอนที่การได้ครับโดยพร้อมนี้ต้องยืนช่องมาทางล่างต่อสิ่งที่ผมต้องการในระดับสุดที่สุดแล้วนะขณะเบอร์สัญจรกำลังอัดสุดที่อันนั้นเยอะเยอะเป็นหาเมืองสำหรับเด็กเยอะถ้าให้บางเรื่องเป็นที่มีเยอะไอ้มีนอาการโจรวมในระบบของกำลังแต่ก็ต้องคือการสอบใน นัดไงตีมาเผยประมวยไข่อุสเพียกระทรวงการพิเชษบานเจงสิกรีคลายการจราจรหนึ่งเกาโต้ชมปูการเลือกล้างระบอบองค์การสังคมสิเวลเตียงนู่ได้จับตกทางการเลือกล้างระบอบองค์การสังคมสิเวลมีเจตนายุ่งยงจีการเลียปัวหนึ่งการประมาทแม่เงี้ยกิตยุตุนตีพิเรกิจระบอบกองยุทธปุ่นไข่ระพุมันกระทรวงการพิเชษบานเป็นเจตถิธาสกรรมเพียบหนึ่งอนุสาระบอบมันเตยจวนกบัวกองยุทธปุ่นไข่ระพุมันกันลองหมกนี้คือเหมือนป้าปัวดอกดมากาบอชนาลอยในขนงสิกรีประกาศการ ปีไงตีมาเผยบุญไข่อุสเพียชนะปีปอนอปรัมปีโกโจบอบานนายน้อมอากองยุติปุ่นไข่มระภูมิมันนังมโนโกบาเชียดอย่างอ้อเตอร์อนุวัตจบับห้ากรุบดำหนักก้าวในกาบอชนาทห้ามได้คาดการหยกตัวในตีหรือสุดอำนาจครองเนียมจีกองกำลังประดับอาวุธระบอเชียดดาวบ่มพอบ่มพลบ่มเพยนังกรมเรียนกรมหายตามควบรูปเพียบในกาบังกออเมียนการุมจุดรุมจวลบัดบองสันดับทนอบระเบียบริโรยชีพิเศษมันเตอร์ปราอำนาจหรืออัตตะปุลเตอร์ประพฤติเลอสกรรมอ เพียบนามวยดับใบประชังหรือความโตรนังไปกระชนโชชมุบอชนาวดำนังหรือแหนกเนี้ยสกามจุนนังแหนกความโตรในอยู่บ้านนามวยลอยสกไรคลายการบอกโกโจบอดได้ตามเป็นเจตถิธากรุสกามอภิปรติบัตการบอกกองยุทธปลแคมรับภูมินังนโกบาลเจตังอ้อตื่นเต้าปราบปรากรุบรูปเพียบระดับอาวุธโกกระโกเกรงได้น้อมเอามีการพรจะล้อมบงกอกาเพียบอ้าจุรุจบอลนังไพคลายขนงสตรอมหาจุน จะลงในนิ้วมันในสับสิทธิเมตรัยบดมีสำคัญสำคัญในประกรลมไงสายนี้แต่เรียกการจูนอันนี้ชมสาวม้าสมัยจับจำใจปัญหาดอกเมฆคงกันเจ้าเก๋ดับใบกาเปียเปรย์เชอหนึ่งใบเกดับนายโดนตาขมายนึกอันนี้มันอัดดับชิติเมตรัยยิ่งชมในมิ้นปอดมิ้นสำคัญในสุดในรายการปีที่ได้นำสร้างจุดเงียบไปบันเตจีนสมัยเชยตามดับดับบ้านเมตรัย สิกดายจุนดำหนังไงสาวตีใบมิโทนาซาเตเดยูนเดอร์เซอร์ยืนเมียนเรียบจอมกาจูบโจมวยดำใบรมลึกครบชนามตีปรามใน
ឃាតកម្មលើលោកឈុតវុធីអ្នកស្នេហាបរិស្ថានការពារបរិស្ថានអ្នកវីរៈបុរសការពារបរិស្ថានរបស់យើងដែលត្រូវគេបាញ់សម្លាប់នៅក្នុងឱកាសនោះកូនរបស់លោកឈុតវុធីគូលោកអមរធីក៏នៅអញ្ជើញមកចូលរួមជាមួយយើងដែរសូមអស់លោកអញ្ជើញទៅកាន់ទីកន្លែងហៅថាមេសិនឌីស្ត្រីកហ្គោវមិនតលសេនទ័រ เลขหกสปรัมโซนบมเปิลพลอยโคลอมเบียไพอันันเดลวิจิเนียจับปีมองประมวลสามสับดอยมองดับปีทนายตรังโซมันเจออโลเจอโจรวมอบานกอกอเฮยหนึ่งออกอซาโตจมพัวโกโลชุดวัตถีฟองจมพัวสำนวนเนี้ยเตี้ยเตะตรงหนึ่งสกัดเจอเนี้ยโซมเตะตรงหมกยำบาดรวมสาวนราตูรับเลยสายวันโอทรีทูโอทรีฟัวเอทรีฟัว ប្រាំពលសូនបីពីរសូនបីបួនប្រាំបីបីបួនសមអគុណសេចក្តីជូនដំណឹងមួយទៀតនៅថ្ងៃសុក្រទី7កក្កដានិងថ្ងៃសៅរ៍ទី8កក្កដាឆ្នាំ2019អង្គការសមាគមខ្មែរដប់នាំគ្នានិងរៀបចំមហាសន្និបាតកំពូលនេះហើយយើងខ្ញុំសូមអញ្ជើញអស់លោកទាំងអស់ នៅចិត្តឆ្ងាយអញ្ជើញមករួមនៅមហាសន្និបាតនេះកុំបៃខានចំពោះអស់លោកណាដែលចង់ជួយជាវាគ្មិននៅក្នុងមហាសន្និបាតនេះសូមអញ្ជើញសរសេរសម្បទតាក់ទងមកខ្ញុំបាទព្រំសៅនរា email saunypr@gmail.com theme អត្ថន័យនៃមហាសន្និបាតនេះជាអង់គ្លេសថា Building a stronger overseas Khmer community and lasting independence and peace in Cambodia. Preta, Sutapana, Sakum Khmer, Aini Samut, Orban Klang Lang, Nung Jera Pip, Nay Kampuchea, Aikrit, Nung Sandi Pip. All look at Achase, Sakadai, Bumplu, Ban, Yang, Wei, Kopuntai, Yung Somai, All look through Sakadai Samrui, Orban Jamnun, Mui Page. មួយសញ្ញាសម្រាប់អស់លោកយកទៅធ្វើអត្ថាធិប្បាយនៅពេលនោះ You can write a long description but summarize it in one page so you can talk between 5 to 10 minutes អស់លោកអាចនឹងសម្រួលសេចក្តីពន្យល់នៅពេលមហាសន្និបាតនេះពី 5 ទៅ 10 នាទីដូចជាខ្ញុំបានជម្រាបពីខាងដើមសូមផ្ញើសេចក្តីនេះមកខ្ញុំបាទខ្ញុំនឹងដាក់ជូនគណៈកម្មការត្រួតពិនិត្យហើយបើសិនជាគណៈកម្មការសម្រេចយល់ព្រមនឹងជូនវេទិកាអស់លោកត្រូវនិយាយនៅពេលនោះសូមអរគុណ វត្តសុសីអំអិនសូមរំលឹកជូនថាយុទ្ធសាស្ត្រទាំងបីនៃពួកប្រដាកាគឺធ្វើឲ្យប្រជាពលរដ្ឋនៅតែឃ្លាននៅតែខ្លាំងនៅតែខ្លាចតាមវិធីបីយ៉ាងគឺទិញគម្រាមនិងសម្លាប់យុទ្ធសាស្ត្រទាំងបីនៃបរទេសឈ្លានពានលើទឹកដីបំបត្តិពុជសាគឺបំផ្លាញធនធានមនុស្សអត្តសញ្ញាណជាតិត្រឡៃប្រវត្តិសាស្ត្រនិងបង្កាត់ពូជ This is the voice of my American. ខ្មែរអ្នកជំនាញភាគច្រើនយល់ឃើញស្រដៀងគ្នាថាការដែលហ៊ុនសែននឹងថ្នាក់ដឹកនាំជាន់ខ្ពស់នៃបកកាន់អំណាចបន្តគម្រាមកំហែងប្រជាពលរដ្ឋខ្មែរនៅទូទាំងប្រទេសកម្ពុជាមកនេះគឺជាសារបង្ហាញថាបកពួកអាយ៉ងយួនកំពុងមានការភ័យខ្លាចខ្លាំងណាស់ក្នុងការបាត់បង់អំណាចជិត40ឆ្នាំរបស់ខ្លួនព្រោះឃើញជាក់ស្ដែងហើយថានៅក្នុងការឃោសនាបោះឆ្នោតក្រុមប្រឹក្សាឃុំសង្កាត់នៅខេត្តឧស្សាហភាពនេះចលនាមហាជនខ្
បាហ៊ុនសែនបាត់បង់អំណាចពីកម្ពុជានោះគឺបានន័យថាយួនវៀតណាមក៏បាត់បង់អំណាចក្នុងការខ្ចីដីហ៊ុនសែននិងគណៈបកប្រជាជនកម្ពុជាដើម្បីបន្តលេបយកទឹកដីខ្មែរនិងបំបាត់ពុះសាសខ្មែរដែរហេតុនេះបើទោះបីអាយ៉ងត្រូវបោកប្រាស់លួចបន្លំគម្រាមចាប់និងសម្លាប់ឬក៏ធ្វើអ្វីក៏ធ្វើដែរគឺដើម្បីកុំឲ្យអាយ៉ងនឹងយួនបាត់បង់អំណាចពីកម្ពុជាក្នុងន័យនេះ
មានសំណួរថាតើប្រជាពលរដ្ឋខ្មែរគប្បីរួមគ្នាធ្វើយ៉ាងម៉េចដើម្បីទប់ទល់នឹងអំពើហិង្សាបើដូចសម្ដីហ៊ុនសែនគម្រាមដែលថានឹងមានសង្គ្រាមបើកអ្នកបកសង្គ្រោះជាតិឈ្នះការបោះឆ្នោតឆ្នាំ2017នេះ លោកព្រំសានរាអតីតនាយកហិនមរូបនៃកងទ័ពជើងទឹកសហរដ្ឋអាមេរិកទទួលនិវត្តន៍សូមជូនចម្លើយពិស្ដាតបទៅនឹងសំណួរនេះមានខ្លឹមសារដូចតទៅនេះសួស្ដីអស់លោកអ្នកមានបុណ្យទាំងអស់ជាទីគោរពនិងជាទីនឹករលឹកខ្ញុំព្រំសានរាប្រធានក្រុមប្រឹក្សានាយកអង្គការសម្ព័ន្ធមិត្តខ្មែរអាមេរិកថ្ងៃនេះខ្ញុំនឹងធ្វើសេចក្តីអធិប្បាយថាតើការបោះឆ្នោតឃុំសង្កាត់នឹង ការបោះឆ្នោតសកលនៅឆ្នាំ2017គណៈបកសង្គ្រោះជាតិគណៈបកចំទោះអាចនឹងមានលទ្ធភាពមកកាន់អំណាចបានដែរឬទេខ្ញុំបានជម្រាបបងប្អូនជាញឹកញយមកហើយថាហ៊ុនសែនច្បាស់ជានឹងមិនអោយគណៈបកចំទោះមកកាន់អំណាចជាដាច់ខាតទោះបីជាក្នុងកាលៈទេសៈណាក៏ដោយដំបូងបំផុតគេទិញ បើទិញមិនបាននៅតែមិនគ្រប់ចំនួនគេសម្លុតបើគេសម្លុតហើយនៅតែមិនឈ្នះគឺគេបន្លំហើយនៅតែមិនឈ្នះទៀតចុងបង្ហើយគឺគេនឹងប្រើកម្លាំងដូច្នេះហើយបានជាហ៊ុនសែនចេញមកនិយាយក្តោងក្តោងថានឹងមានសង្គ្រាមបើសិនជាគណៈបករបស់ហ៊ុនសែនចាញ់ហើយ រដ្ឋមន្ត្រីក្រសួងការពារជាតិលោកទៀបាញ់ក៏បានចេញមកប្រកាសដូចគ្នាគេនឹងវាយឲ្យបាយឆ្មិញអ្នកណាចំទោះយើងឃើញច្បាស់ណាស់ថាការបោះឆ្នោតនេះគណៈបកសង្គ្រោះជាតិបើសិនជាការបោះឆ្នោតដោយត្រឹមត្រូវប្រកាសជានឹងឈ្នះប៉ុន្តែចុងបំផុតគឺគេនឹងមិនអោយគណៈបកសង្គ្រោះជាតិមានជោគជ័យទេដូច្នេះហើយបានជាខ្ញុំបានជម្រាបបងប្អូនទាំងអស់គ្នាអ្នកមានបុណ្យទាំងអស់គ្នា ធម្មកទាំងអស់ថាឲ្យរៀបចំការពារខ្លួននៅពេលនោះគេនឹងវាយបងប្អូនហើយសូមឲ្យបងប្អូនរៀបចំសម្រាប់ការពារខ្លួនចំពោះអំពើហិង្សាដែលគេនឹងប្រើមកលើបងប្អូនទាំងអស់គ្នាការរៀបចំមានដូចជារៀបចំប្រុងប្រៀបចំណីអាហារឲ្យបានយូរថ្ងៃរាប់ខែជាច្រើនអាទិត្យជាច្រើនខែសម្រាប់ទទួលទានរៀបចំគ្រឿងការពារខ្លួនផ្សេងៗដែលយើងអាចរកបាននៅក្នុង ទីជិតជិតនៅក្នុងប្រទេសយើងរៀបចំគ្នាជាក្រុមជាក្រុមការណាយើងមានគ្នាច្រើនពួកវាអាចនឹងមានការលំបាកសម្រាប់មកវាយធ្វើបាបយើងនៅគ្រប់ឃុំគ្រប់ក្រុងតូចៗទាំងអស់យើងរៀបចំគ្នាយើងសម្រាប់ការពារក្រុមគេនៅកន្លែងនោះទោះបីជាក្នុងកាលៈទេសៈណាក៏ដោយយើងត្រូវតែមានជំនឿទៅលើសមត្ថភាពផ្ទាល់របស់យើងបរទេសគេអាចនឹងចូលមកជួយយើងបានតែមិនអាចជួយយើងទាំងអស់ទេគេអាចជួយយើងបានខ្លះដូច្នេះហើយរឿងធំយើងត្រូវតែជួយខ្លួនយើងបើយើ
គឺមានតែខ្មែរយើងទាំងអស់គ្នានេះឯងហើយមិនមានអ្នកណាដតៃក្រៅពីយើងទេបើយើងខ្វះស្អីយើងធ្វើទៅរកប្រដាប់ធ្វើដល់ខ្លួនយើងសម្រាប់ការពារខ្លួនយើងមានតែយើងនឹងហើយជាអ្នកធ្វើមានតែយើងនឹងហើយជាអ្នករកមានតែយើងនឹងហើយជាអ្នកគិតហើយកុំសង្ឃឹមទៅលើអ្នកដតៃតទៅសោះសង្ឃឹមដែរសង្ឃឹមតែទួយតែរឿងធំសង្ឃឹមលើខ្លួនយើង កំឡុងរបស់ប្រជាពលរដ្ឋខ្មែរទាំងអស់បូករួមគ្មានកម្លាំងណាអាចនឹងមកទប់ជាមួយនឹងកម្លាំងប្រជាពលរដ្ឋយើងទាំងអស់គ្នានេះបានទេនេះជាមហាកម្លាំងកម្លាំងមួយដែលយើងធ្លាប់បានសាកល្បងរួចមកហើយតាំងពីឆ្នាំ1800ដែលក្រុងភ្នំពេញនៅដល់សប្តាហ៍នេះមិនថ្លៃទៅជានាំយ៉ាងដូច្នេះពួកអាយ៉ងរបស់វាដែលនៅកាន់កាប់ការណំណាច រហូតមកដល់ពេលនេះក៏វាមិនខុសគ្នាទេបើសិនជាយើងក្រោកឈរទាំងអស់គ្នាកម្លាំងនោះអាចនឹងការពារសុវត្ថិភាពការពារទឹកដីការពារប្រជាពលរដ្ឋនិងការពារប្រទេសយើងឲ្យបានរស់នៅតទៅទៀតខ្ញុំសូមរំលឹកឡើងវិញ
យើងទាំងអស់គ្នាត្រូវតែរៀបចំជាក្រុមជាក្រុមនៅក្នុងស្រុកនៅក្នុងភូមិនៅក្នុងឃុំរបស់យើងដើម្បីការពារខ្លួនយើងចំពោះការប្រើអំពើហិង្សាប្រើអាវុធសម្រាប់ធ្វើឃាតប្រជាពលរដ្ឋយើងនេះមានតែមធ្យោបាយមួយប៉ុណ្ណោះដែលអាចការពារយើងកុំឲ្យស្លាប់នៅពេលបន្តពីការបោះឆ្នោតនេះទៅពីព្រោះហ៊ុនសែនច្បាស់ជានឹងប្រើកម្លាំងសម្រាប់ធ្វើទុកបងប្អូនមិនលែងហើយ ជាបានជម្រាបបងប្អូនហើយថាយើងធ្វើបុណ្យយើងបានបុណ្យយើងមានបុណ្យអ្នកមានបុណ្យគឺជាអ្នកប្រព្រឹត្តអំពើល្អធម្មកអ្នកប្រកបដោយធម៌គឺជាអ្នកមានបុណ្យអ្នកមានបុណ្យគឺធម្មកធម្មកគឺយើងទាំងអស់គ្នាដែលអ្នកធ្វើអំពើល្អនេះហើយដូច្នេះគ្មានអ្នកណាក្រៅពីយើងទេដែលអាចនឹងជួយប្រទេសយើងខ្ញុំសូមនិយាយឡើងវិញបុណ្យគឺអំពើល្អអ្នកធ្វើបុណ្យគឺជាអ្នកមានបុណ្យគឺជាអ្នកធ្វើអំពើល្អគឺជាអ្នកមានបុណ្យ ធម៌ជាអំពើល្អធម៌អ្នកធ្វើអំពើល្អធម្មកជាអ្នកធ្វើអំពើល្អធម្មកជាអ្នកមានបុណ្យសេះសជាតំណាងភាវៈស្អាតស្អំដើរជាអាវុធភ្លេចភ្លេចជាប្រាជ្ញាគឺធម្មកអ្នកជាសេះសកាន់ដើរភ្លេចភ្លេចធម្មកជាអ្នកមានបុណ្យជាអ្នកធ្វើបុណ្យជាអ្នកការពារប្រជាពលរដ្ឋស្អាតស្អំជារាស្អាតស្អំយកប្រាជ្ញាជាអាវុធមកការពារលទ្ធិប្រជាធិបតេយ្យគឺយើង ទាំងអស់គ្នាជាខ្មែរអ្នកស្នេហាជាតិការពារបរណភាពទឹកដីការពារលទ្ធិប្រជាធិបតេយ្យការពារពជាពលរដ្ឋទូទៅនេះហើយគឺធម្មកនេះហើយគឺអ្នកមានបុណ្យគឺយើងទាំងអស់គ្នាជាអ្នកស្រឡាញ់លទ្ធិប្រជាធិបតេយ្យការពារប្រទេសឲ្យបានសុខសន្តិភាពគឺយើងជាអ្នកបោះឆ្នោតឲ្យលទ្ធិប្រជាធិបតេយ្យទាំងអស់គ្នានេះឯងសូមអរគុណចំពោះការយកចិត្តទុកដាក់ស្ដាប់របស់បងប្អូនហើយសូមជម្រាបលា លោកអ្នកនាងមនៈស្ដាប់ជាទីមេត្រីលោកសំរងស៊ីអតីតប្រធានគណៈបក្សសង្គ្រោះជាតិនៅថ្ងៃទី15ខែឧសភាឆ្នាំ2017លោកបានថ្លែងសំដរកថាដ៏សំខាន់មួយថ្លែងពីក្រៅប្រទេសជូនចំពោះអ្នកគាំទ្រគណៈបក្សសង្គ្រោះជាតិទាំងអស់ពិសេសលោកអំពីវនីវសូមឲ្យប្រជាពលរដ្ឋខ្មែរនៅទូទាំងប្រទេសកម្ពុជារួមគ្នាទៅបោះឆ្នោតជូនគណៈបក្សសង្គ្រោះជាតិនៅថ្ងៃទី4ខែមិថុនាឆ្នាំ2017ដល់7ឆាប់ឆាប់ខាងមុខនេះគឺ
ខ្មែរគ្រប់រូបត្រូវរួមចំណែក ពេលវេលាមកដល់ហើយដែលកូនខ្មែរគ្រប់រូបត្រូវរួមចំណែកជំរុញឲ្យមានការផ្លាស់ប្ដូរជីវិតជំនាញសម្រាប់ប្រទេសកម្ពុជានិងសង្គមជាតិយើងត្រូវតែមានការផ្លាស់ប្ដូរក្នុងការដឹកនាំនិងការរៀបចំប្រទេសទើបប្រទេសជាតិយើងអាចនៅគង់វង្សនិងមានការរីកចម្រើនយ៉ាងពិតប្រាកដការផ្លាស់ប្ដូរនេះធ្វើឡើងដោយសន្តិវិធីតាមបែបបទប្រជាធិបតេយ្យតាមរយៈការបោះឆ្នោតដោយសេរីនិងយុត្តិធម៌ ក្នុងឱកាសការបោះឆ្នោតឃុំសង្កាត់ខេត្តបួនខេត្តមិថុនាឆ្នាំ2017ខាងមុខនេះខ្ញុំសូមអំពាវនាវឲ្យបងប្អូននិងក្មួយៗទាំងអស់អញ្ជើញទៅបោះឆ្នោតឲ្យបានគ្រប់គ្នាពីព្រោះការចូលរួមការបោះឆ្នោតនេះជាសិទ្ធិរបស់ប្រជាពលរដ្ឋម្នាក់ៗហើយក៏ជាកាតព្វកិច្ចរបស់យើងម្នាក់ៗដែរដើម្បីចាត់ចែងពីការរស់នៅរបស់យើងវាសនាប្រទេសជាតិយើងនិងអនាគតកូនចៅយើងទៅថ្ងៃមុខ ខ្ញុំសូមអំពាវនាវឲ្យបងប្អូនចូលរួមជាតិនិងក្មួយៗយុវជនយុវតីបោះឆ្នោតឲ្យគណៈបកសង្គ្រោះជាតិដើម្បីសម្រេចគោលបំណងរបស់យើងទាំងអស់គ្នាមានតែគណៈបកសង្គ្រោះជាតិមួយទេដែលមានចក្ខុវិស័យវែងឆ្ងាយមានគម្រោងមានធនធានមនុស្សនិងមានកម្មវិធីនយោបាយយកមកអភិវឌ្ឍជាក់ស្ដែងដើម្បីធ្វើឲ្យប្រទេសជាតិយើងរួចផុតពីមហន្តរាយទទួលបាននូវការអភិវឌ្ឍពិតប្រាកដ គឺធ្វើឲ្យកូនខ្មែររស់បានយ៉ាងសម្បូរសប្បាយទាំងអស់គ្នាហើយធ្វើឲ្យប្រទេសកម្ពុជាក្លាយទៅជាអរិយប្រទេសមួយដោយប្រទេសជឿនលឿនក្នុងពិភពលោកទាំងជិតទាំងឆ្ងាយការបោះឆ្នោតឃុំសង្កាត់ខាងមុខនេះគឺជាជំហានដំបូងឆ្ពោះទៅរកការផ្លាស់ប្ដូរជីវិតជំនាញសម្រាប់ប្រទេសជាតិយើងបន្ទាប់ពីទទួលជោគជ័យក្នុងការបោះឆ្នោតឃុំសង្កាត់ក្នុងឆ្នាំ2017នេះ
ខណៈបកសង្គ្រោះជាតិនឹងចាប់ផ្ដើមការពៀសិទ្ធនិងពង្រឹងអំណាចរបស់ប្រជាពលរដ្ឋធ្វើឲ្យលទ្ធិប្រជាធិបតេយ្យមានលក្ខណៈរស់រវើកនៅមូលដ្ឋានគឺនៅតាមភូមិឃុំសង្កាត់នីមួយៗទូទាំងប្រទេសជំហានបន្ទាប់មកទៀតគឺជំរុញឲ្យមានការផ្លាស់ប្ដូរគោលនយោបាយថ្នាក់ជាតិក្នុងឱកាសបោះឆ្នោតជ្រើសរើសតំណាងរាស្ត្រថ្មីនិងរដ្ឋាភិបាលថ្មីក្នុងឆ្នាំ2018តើឥឡូវនេះខ្ញុំសូមបងប្អូនចូលរួមជាតិនិង
ដែលបានបោះឆ្នោតឃុំសង្កាត់ដើម្បីពង្រឹងលទ្ធិប្រជាធិបតេយ្យនៅមូលដ្ឋានជាមុនសិនគណៈបកសង្គ្រោះជាតិមានគោលនយោបាយអធិភាពប្រាំចំណុចលើការរៀបចំឃុំសង្កាត់ដើម្បីបម្រើផលប្រយោជន៍ប្រជាពលរដ្ឋដោយតទៅមួយពង្រឹងសិទ្ធិអំណាចប្រជាពលរដ្ឋក្នុងនោះផ្តល់ឱកាសនិងលើកទឹកចិត្តប្រជាពលរដ្ឋបង្កើនសហគមន៍ ផ្តល់យោបល់វាតម្លៃនិងចូលរួមធ្វើសេចក្តីសម្រេចនានាក្នុងឃុំសង្កាត់ដែលពាក់ព័ន្ធទៅនឹងជីវភាពរស់នៅប្រចាំថ្ងៃរបស់ប្រជាពលរដ្ឋ២លើកកម្ពស់ជីវភាពប្រជាពលរដ្ឋនិងការអភិវឌ្ឍន៍ពិតប្រាកដក្នុងនោះការពារកម្មសិទ្ធិដីធ្លីស្របច្បាប់របស់ប្រជាពលរដ្ឋនិងមិនឲ្យមេឃុំចៅសង្កាត់ចុះហត្ថលេខាលើការវិនិយោគឬសម្បត្តិដែលប៉ះពាល់ដល់ផលប្រយោជន៍ជាតិនិងផលប្រយោជន៍ប្រជាពលរដ្ឋ រដ្ឋសារយោបល់នឹងផ្តល់ព័ត៌មានជូនប្រជាពលរដ្ឋពាក់ព័ន្ធនឹងការខ្ចីបុលនិងទីផ្សារកសិផល 3. បង្កើនគុណភាពសេវាសាធារណៈក្នុងនោះផ្តល់លិខិតស្នាមផ្សេងៗដោយមិនរើសអើងស្អាតស្អំនិងទាន់ពេលកំណត់ព្រមទាំងបង្កើតមូលនិធិជួយដល់ជនរងគ្រោះនិងជនងាយរងគ្រោះ 4. ធានាសន្តិសុខជូនប្រជាពលរដ្ឋក្នុងនោះពង្រឹងប្រសិទ្ធភាព និងលើកកម្ពស់ការងារនគរបាលដើម្បីឲ្យឃុំសង្កាត់ប្រកបដោយសុវត្ថិភាពគ្មានគ្រឿងញៀនគ្មានចោរកម្មនិងគ្មានអំពើហិង្សា 5. អនុវត្តវិមជ្ឈការពេញលិញនិងពិតប្រកបគឺផ្ទេរសិទ្ធិនិងលទ្ធភាពសម្រេចកិច្ចការពីលើមកក្រោមយ៉ាងពិតប្រកបក្នុងនោះមានវិមជ្ឈការអំណាចគឺប្រគល់សិទ្ធិអំណាចធ្វើសេចក្តីសម្រេចចិត្តក្នុងការអភិវឌ្ឍឃុំសង្កាត់វិមជ្ឈការថវិកាសេវាសាធារណៈ ក្នុងវិស័យអតិភិបមានជាអាចប្រព័ន្ធអប់រំសង្គមគិច្ចប្រព័ន្ធទឹកស្អាតផ្លូវថ្នល់និងការផ្តល់អ្នកជំនាញបច្ចេកទេសកសិកម្មនិងសុខាភិបាលវិមជ្ឈការថវិកាគឺផ្តល់ថវិកាយ៉ាងតិច 500,000 ដុល្លារអាមេរិកសម្រាប់ឃុំសង្កាត់នីមួយៗក្នុងមួយឆ្នាំស្មើនឹងប្រមាណ 20% នៃថវិកាជាតិក្នុងឋានៈខ្ញុំជាអ្នកជំនាញខាងសេដ្ឋកិច្ចដែលមានបទពិសោធន៍ក្នុងវិស័យនេះទាំងនៅក្នុងប្រទេស នៅនៅក្រៅប្រទេសខ្ញុំសូមបញ្ជាក់ថាវិមជ្ឈការថវិកាពីថ្នាក់ជាតិមកថ្នាក់ឃុំសង្កាត់ដោយបែបនេះអាចធ្វើទៅបានយ៉ាងងាយស្រួលពេលខ្ញុំធ្វើរដ្ឋមន្ត្រីក្រសួងសេដ្ឋកិច្ចនិងហិរញ្ញវត្ថុកាលពីអាណត្តិទី1ខ្ញុំបានកាត់សម្គាល់ថាបើយើងបំបត្តិអំពើពុករលួយតែបន្តិចនៅថ្នាក់លើយើងអាចប្រមូលថវិកាបានច្រើនណាស់ដើម្បីយកមកកសាងប្រទេសកម្លាំងប្រាក់ខែជូនមន្ត្រីរាជការនិងជួយឧបត្ថម្ភដល់អ្
ដែលនឹងនាំមកនូវពលីនិងភាពកក់ក្តៅដល់ប្រជាពលរដ្ឋខ្មែរគ្រប់រូប គណៈបកសង្គ្រោះជាតិជានាអនុវត្តគោលការណ៍ធំៗដូចមានចែងអំបញ្ញមិញហើយជានាថាមេឃុំនិងចៅសង្កាត់គ្រប់រូបមកពីគណៈបកសង្គ្រោះជាតិនិងគោរពតាមគោលការណ៍ខាងលើនេះជារៀងរាល់ឆ្នាំពេញមួយអាណត្តិគណៈបកសង្គ្រោះជាតិនឹងផ្តល់ឱកាស ជូនប្រជាពលរដ្ឋនៅតាមឃុំសង្កាត់នីមួយៗវាយតម្លៃជំហរនិងសកម្មភាពនៃមេឃុំចៅសង្កាត់របស់ខ្លួនដើម្បីចាយតម្រូវឬផ្លាស់ប្តូរតាមការចាំបាច់បុគ្គលសំខាន់ហើយការអ្វីដែលសំខាន់ជាងនេះទៅទៀតគឺគោលការណ៍និងការណែនាំពីខាងលើទោះជាមេឃុំឬចៅសង្កាត់មានលក្ខណៈល្អប្រសើរយ៉ាងណានៅមូលដ្ឋានក៏ដោយ តែបើគោលការណ៍នឹងការណែនាំពីខាងលើមិនល្អដូចសព្វថ្ងៃស្ថានភាពនៅមូលដ្ឋានដូចតែមិនល្អដដែលដូច្នេះយើងត្រូវតែផ្លាស់ប្តូរថ្នាក់ដឹកនាំទាំងថ្នាក់ក្រោមទាំងថ្នាក់លើជាបន្តបន្ទាប់នៅឆ្នាំ2017និង2018ខាងមុខនេះខ្ញុំសូមជូនពរឲ្យបងប្អូននិងក្មួយៗជួបប្រទះតែសេចក្តីសុខនិងសេចក្តីចម្រើនគ្រប់ប្រការតរៀងទៅសូមអរគុណ
សូមជម្រាបលាដឹកមិនចាប់កម្មវិធីផ្សាយនៅព្រឹកនេះខ្ញុំបាទកុសលនិងសហការីយើងខ្ញុំមួយចំនួនទៀតសូមជូនពរឲ្យលោកលានជួបពុទ្ធពរទាំងបួនប្រការកំបីឃ្លៀងឃ្លាតឡើយយើងខ្ញុំសូមអរគុណសូមជម្រាបលា